ខ្ញុំមានក្តីស្រមៃច្រើនហើយម៉ែឲ្យសរសេរពីក្តីស្រមៃទាំងនោះដាក់ក្នុងប្រអប់សុបិននេះគាត់ប្រាប់ថាទោះជាកូនប្រាថ្នាអ្វីក៏ម៉ែនឹងខំដើម្បីកូនម៉ែមិនដែលគិតពីការនឿយហត់គាត់ខំប្រឹងគ្រប់បែបយ៉ាងដើម្បីខ្ញុំខ្ញុំសន្យាថាមិនធ្វើឲ្យម៉ែខកបំណងទេកូននឹងខំរៀនឲ្យបានសម្រេចដល់ពេលហើយកូនក្តីសុបិនបុត្រធីតាលោកអ្នកនឹងក្លាយជាការពិតជាមួយគណនីកូនឆ្លាតដែលមានធានារ៉ាប់រង 300% បន្ថែមលើទឹកប្រាក់ក្នុងគណនីកាន់តែទុកចិត្តជាមួយការធានាអនាគតបុត្រធីតាលោកអ្នក